រដ្ឋាភិបាលកម្ពុជាបានបញ្ជាឲ្យមានការដកបម្រាមកាតព្វកិច្ចពាក់ម៉ាស់នៅក្នុងក្របខណ្ឌទូទាំងប្រទេសនៅតាមទីសាធារណៈក្រោយករណីឆ្លងកូវីដ -19 បានធូរស្បើយលើកលែងតែនៅទីកន្លែងបិទជិតតែប៉ុណ្ណោះការសម្ដែងនេះធ្វើឡើងនាកិច្ចប្រជុំគណៈកម្មការប្រឆាំងកូវីដ -19 នឹងពពន់នាថ្ងៃទី25 ខែមេសាមេដឹកនាំផ្នែកក្រាញអំណាចតរត្រកូលរូបនេះបានចេញសេចក្តីណែនាំជាខ្សែអັດសម្លេងចុះ17នាទីនៅថ្ងៃទី26ខែមេសាឆ្នាំ2022នេះប្រមុខរដ្ឋាភិបាលកម្ពុជារូបនេះបានបញ្ជាឲ្យលើកលែងកាតព្វកិច្ចពាក់ម៉ាស់នៅក្នុងក្របខណ្ឌទូតទាំងប្រទេសចំពោះទីកន្លែងសាធារណៈនិងទីកន្លែងបឹកចំហនានាក្រៅពីទីកន្លែងបិទជិត បិទតែរដ្ឋាភិបាលទុកលទ្ធភាពឲ្យពលរដ្ឋសម្រាប់ចិត្តនៅក្នុងការពាក់ម៉ាស់ឬមិនពាក់ម៉ាស់ដោយខ្លួនឯងនៅទីសាធារណៈប៉ុន្តែនៅក្នុងសារសំលេងដដាលបានលើកទឹកចិត្តឲ្យពលរដ្ឋពាក់ម៉ាស់នៅកន្លែងដែលមានមនុស្សកកកុញនិងកន្លែងដែលមានករណីសង្ស័យថាមានកូវីដ19ដែរបរិះខ្លាំងដៅបញ្ចាស់ទិញនៅកម្ពុជារូបនេះក៏បានបន្តអំពាវនាវយ៉ាងទទូចឲ្យពលរដ្ឋទៅចាក់វ៉ាក់សាំងដូសទី3ដើម្បីបង្ការនូវភាពស្មក្នុងសហគមន៍គណៈនៅមានពលរដ្ឋជាង6លាននាក់ទៀត ដែលមិនទាន់បានទទួលនៅវកស័ងដុសចម្រុញនេះការចាក់ដុសទី3នេះបើទោះបីជាលោកធ្លាប់កំណត់ថាជាវកស័ងកថាបកិក៏ដោយក៏มันតម្រូវឲ្យអនុវត្តវិធីនៃការច្បាប់ឬរដ្ឋបាលណាមួយនោះទេគឺត្រូវឈោះលើគោលការណ៍ស្ម័គ្រចិត្តដដែលកាលពីថ្ងៃទី25ខែមេសាអភិបាលក្រុងភ្នំពេញលោកខួងស្រេងបានចេញសេចក្តីប្រកាសព័ត៌មានស្ដីពីការក្រើនរំលឹកដល់ប្រជាពលរដ្ឋ អោយត្រូវទទួលការចាក់វ៉ាក់សាំងការពីជំងឺ Covid-19 ដូសទី3ឬដូសជំរុញដែលជាវ៉ាក់សាំងកត្តាបកិច្ចនៅក្នុងក្រុងភ្នំពេញឲ្យបានគ្រប់គ្រា។អាភិបាលរាជធានីភ្នំពេញរងនេះបញ្ជាក់ថានៅក្នុងករណីចាំបៃរដ្ឋអាភិបាលរដ្ឋបាលរាជធានីភ្នំពេញនឹងធ្វើការរឹតបន្តឹងធរូតពាណិជ្ជសុពលភាពបានវ៉ាក់សាំង Covid-19 ដោយមិនអនុញ្ញាតឲ្យបុគ្គលណាមួយដែលគ្មានបានចាក់វ៉ាក់សាំង Covid-19 ឬមានបានចាក់វ៉ាក់សាំងដែលគ្មានសុពលភាពសម្រាប់ដូសទី3ចូលបំរើការងារនៅតាមโรงចាក់សះគ្រាសមណ្ឌលកំសាន្តសារដ្ឋនិងគ្រឹះស្ថានសិក្សានោះឡើយលោកខួងស្រេងអះអាងថាចំពោះបុគ្គលទាំងឡាយណាដែលនៅតែបន្តគិតវិេះមិនអនុវត្តកាតព្វកិច្ចតេត োন ទៅនឹងការទទួលបានលើការចាក់វ៉ាក់សាំងការពារជំងឺ Covid-19 ដូសទី3ឬដូសជំរុញដែលជាវ៉ាក់សាំងតពកិច្ចស្របតាមក្រុមសានៃសាក្រ័យជួនដំណឹងនេះ រដ្ឋបាលរាជធានីភ្នំពេញនិងចាំប្រតិភនការរដ្ឋបាលស្របតាមច្បាប់នឹងលិខិតបទដ្ឋានគតិយុត្តពពាន់ជាធរមានកាលពីថ្ងៃទី10ខែ মে ษาប្រមុខរដ្ឋាភិបាលកម្ពុជាបានសាក់ឡបងដាក់ខេត្តចំនួន4រួមមានខេត្តរតនគិរីមណ្ឌលគិរីស្ទឹងត្រែងនិងខេត្តព្រះវិហារជាខេត្តមិនដំរើឲ្យពលរដ្ឋពាក់ម៉ាស់តទៅទៀតនោះទេយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសុខាភិបាលនៅថ្ងៃទី26ខែ মে ษา ឆ្នាំ2022នេះបាននឹងដឹងថាអ្នកឆ្លង COVID-19 ថ្មីដែលបានរកឃើញចំនួន2អ្នកសុទ្ធតែជាអ្នកឆ្លងប្រភេទ Omicron និងជាករណីឆ្លងក្នុងសហគមន៍ទាំងអស់ចំណែកអ្នកជាសះស្បើយថ្មីវិញក្រសួងថាមានចំនួន23អ្នកបើតាមក្រសួងសុខាភិបាលកិត្តិត្រឹមថ្ងៃអង្គារនេះកម្ពុជាបានរកឃើញអ្នកឆ្លង COVID-19 សរុបជាង130,000អ្នកក្នុងនោះអ្នកជំងឺដែលព្យាបាលឲ្យជាសះស្បើយចំនួនជាង100,000អ្នកនិងអ្នកដែលស្លាប់មានចំនួនជាង3,000អ្នក ចំណែកករណីឆ្លងអូមីក្រុងក្នុងសហគមន៍វិញក្រសួងសាធារណការតរពេលនេះកើនឡើងដល់ទៅ14000នាក់